做来这边嘛，他啦，公开那个不对嘛，那地界嘛，公开来呢。จอมเป็นล้างบางบอลกันนะว่าตากายืนตากี้ได้ยืนได้นี่มาเลเซียเนี่ยว่าลายย่นเลยเป็นไปเป็นมาว่ะมาแล้วเช็คอินโจทีนะมาอะไรวอลละมาแล้วยังเช็คอินรู้ใหญ่ป่ะเช็คอินอาเช็คอินรู้ง่ายจ้ะจองมาเลยอ่ะเมนสดจองกรงประเทศมาเลยอ่ะมาดินี่อะไรต่างๆงานต่างๆอ่ะอันนี้ใครใส่เกี่ยวกับใครนึงใครนี่ใครใส่จูบารูนั่งรถอ่ะจอบรมไรจอบรมไรนะครับอะไรไปจอดรถนั่งท่อมไหมรถนั่งท่อมรถนั่งจอรถได้จมราหรือกลางที่เราจมน้ำรถแดงแบบไปรถเต็มสมาร์ทโอ้มาต่อยังตัดที่ได้มาตัดที่ได้จูบารูมารถมาเลยพรมตะกอนในสิงคโปร์มาบาบซาไอ้มูที่นั่นนี่กราบใดอ่ะนั่นนี่ดาวล้างร้านที่นั่นนี่สายบ้านเจ้าบ่าวเจ้าบ่าวรู้นี่รอดเช่นพี่ตึมาละแกที่มาเลเซียรอโจบารูนิกตะเลวิสัยเศรษฐกิจคือเกจูนืนคลังมาชินจูนืนคลังเชียงอันโดนีเซียกอปาตามจังโดยกรมกูซายังบางเคยนี่บ่าคือพลอลานักเกียร์คู่ปูควาดควายให้ก็จะรอดได้เมียนเซตเกจบ่าคลังในขนมจุดปฏิมาเลเซียฟังได้บ่านะรอดโจโฮบาโรให้ปัจจุบันได้กวาดทัวร์การในมาเลเซียนะตัวสังกปูนะบ่าจัง
ថ្ងៃឡើងព្រលឹមឡើងគឺចេញពីចូហូបារូទៅធ្វើការនៅសិង្ហបុរីដោយសារអីដោយសារតែគេអត់ស្នាក់នៅប្រទេសសង្ហបុរីថាការរស់នៅគឺថ្លៃថ្លៃបាទតុបជួលមួយខែ 3-400 អឺការហូបចុកក៏ច្រើនអញ្ចឹងទៅក៏គេអត់ទៅនោះរស់នៅទេគេសុខចិត្តគេជួលនៅខាងនេះវិញដោយសារបន្ទប់ជួលធូរថ្លៃគេសុខចិត្តចំណាយពេលវេលាធ្វើដំណើរទៅធ្វើការបាទគេអត់ឲ្យខាតលុយគេទេបាទតែប្រាក់ខែនៅសង្ហបុរីច្រើនជាងប្រាក់ខែនៅរដ្ឋនេះបាទហើយរដ្ឋទាំង13របស់ប្រទេសម៉ាឡេស៊ីនេះគឺផ្លែទៀតសម្រាប់ក្រុមគ្រួសារយើងដែលតែក្រុមគ្រួសារយើងធ្លាប់តែឃើញនៅស្រុកយើងមានខេត្តមានស្រុកមានភូមិណាបាទអានេះគឺអត់ទេអត់ដូចនៅស្រុកយើងទេគឺបែងចែងជារដ្ឋតែម្ដងបាទជារដ្ឋបាទអញ្ចឹងដោយសាររៀងហត់ក្រុមគ្រួសារយើងក៏រៀងហត់ហើយដូចគ្នាអញ្ចឹងដើម្បីឲ្យនិយាយបានកាន់តែរលូននោះចាំញ៉ាំបាយហើយឬក៏ចូលដល់ថ្ងៃស្អែកខ្ញុំនឹងពណ៌នាពីប្រទេសម៉ាឡេស៊ីជូនដល់ក្រុមគ្រួសារយើងឲ្យបានជ្រាបជូនជាដំណឹងខ្លះខ្លះបាទតកតងទៅនឹងប្រទេសម៉ាឡេស៊ីបាទជំរាបជូនលោកពូអ្នកមីងបងប្អូនទាំងអស់គ្នាម្ដងទៀតណាបាទដោយសារតែព័ត៌មានខ្ញុំទទួលបានមកខលឥឡូវនេះសូមកែព័ត៌មានតិចតកតងនឹងមហោបរបស់យើងពេលល្ងាចនេះគឺយើងទៅដល់ម៉ាឡាកាណាបាទអញ្ចឹងប្រហែលជាម៉ោង7ជាងថា8បាទយើងបានញ៉ាំអូខេអត់បាទយើងអត់ទេយើងដរិចទៅម៉ាឡាកាមកបាទឥណ្ឌាបាទស្រីលង្កាវៀតណាមផ្សេងផ្សេងទៀតបាទវៀតណាមក៏នៅគ្រប់បាទប្រទេសមិនថាសិង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីគឺមានហើយភាសាម៉ាឡេស៊ីហើយនិងភាសាឥណ្ឌូនេស៊ីសឹងតែដូចគ្នាសឹងតែដូចគ្នា 90% បាទការរស់នៅទឹកមហោបការនិយាយវប្បធម៌សឹងតែដូចគ្នាបាទសឹងតែដូចគ្នាខុសតាប្រទេសទេបាទនេះនេះហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់អីគឺចឹងបាទគឺចឹងហើយប្រទេសនេះផងដែរគឺគេពឹងផ្អែកទៅលើបាទដូងប្រេងបាទគេចំណាយដីផ្ទៃដី 75% តាមដូងប្រេងប្រទេសជាតិនេះលោកពូនឹងមិញបងបងទាំងអស់គ្នានឹងឃើញបាទសូមឲ្យតាគុំអស់នេះណាសាដងប្រេងតិចតិចយើងនឹងបានឃើញជាការដងប្រេងសុទ្ធតែម្ដងប្រទេសយើងក៏មានដងប្រេងដែរគឺនៅផ្លូវជាលី4បាទបោះលោកញ៉ាមុងរទ្ធីអុកញ៉ាណែអុកញ៉ាមុងរទ្ធីបាទប៉ាទ្វីបឧបទ្វីបម៉ាឡេខាងកើតនិងឧបទ្វីបម៉ាឡេខាងលិចបាទម៉ាឡេខាងកើតនោះគឺនៅកោះបណេអូជាប់ទៅនឹងប្រទេសឥណ្ឌូនេស៊ីបាទអូបទ្វីបខាងលិចនេះគឺជាប់ទៅនឹងប្រទេសសិង្ហបុរីបាទអញ្ចឹងខណ្ឌចែកជា2មើលនៅក្នុងផែនទីតំបន់ផ្ទៃដីមកលំងផាក់ផែនឹងប្រទេសកម្ពុជារបស់យើងតែបើសិនជាយើងក៏លើកទៅមើលជាប់ទៅនឹងប្រទេសឥណ្ឌូនេស៊ីផ្ទៃដីធំផ្ទៃដីរបស់ឥណ្ឌូនេស៊ីមានរហូតដល់50,000ប្រមាណនេះនោះបាទខ្ញុំអត់ចាំតែដឹងក្បាល5បាទអញ្ចឹងបានន័យថាធំជាងយើង2ដងបាទ2-3ដងអានមើលចំការដងប្រេងស្រុកនឹងសំបងណាស់បាទនេះថាតដងប្រេងយើងធ្វើដំណើរតាមផ្លូវមានកន្លែងបាត់ជើងតូចបាត់ជើងធំអីចឹងណាកន្លែងគេនេះណាបាទមិនមានក្រាស់សាំងទេគេធ្វើមកប៉ះគេណាបាទស្រុកនេះអត់សូវមានក្រាស់សាំងទេអត់សូវអត់ហ្មងបាទបាទណា
មកពីលោកលោកដូននៅលើឡាននេះខាងទីអីឥឡូវហ្នឹងនេះអូតោះមកបាទហ្នឹងហើយលោកតាមឡានណាមានការ៉ាសាំងដូចស្រុកយើងហ្នឹងស្រុកថៃហ្នឹងបាទល្អណាស់មកនេះហើយរត់មូលដ្ឋានគេគេធ្វើកន្ទប់ទឹកសម្រាប់យើងធ្វើដំណើរអញ្ចឹងមានខាងស្រីម្លាយទៅខាងនេះខាងស្រីខាងនោះខាងប្រុសណាដាច់ដលែកណានេះមានលោកអីចឹងតើណាឡើងយើងតែងអីហូបណាណាឡានហើយឡានសុទ្ធថ្មីថ្មីបងប្អូនណាស់ស្អីក៏មានដែរបាទនេះឡូយយើងធ្វើដំណើរ3ម៉ោងពីព្រំដែនទឹកម៉ាឡេនិងឥណ្ឌូឥឡូវយើងបានមកកន្លែងហូបាយនេះកន្លែងនេះបាទរដ្ឋម៉ាឡាកាបាទនេះកន្លែងនេះគេហូបាយឡើងពេញអីគេណាបាទនេះឥឡូវយើងទៅណាទៅលើទៅលើនោះហ៎នឹងហៅស្អីគេម៉ាឡាកាហ្នឹងបាទអស់ដល់ហើយយើងដល់ហើយឡើងហូបបាយដល់ហើយកន្លែងបាយហ៎អូច្រើនណាស់បាទនេះកូនសិលជែកវាពេញណាស់ហើយជែកដល់ហើយឡានក៏ទៅជែកបងប្អូនបានយ៉ាងមុតផងបាទនេះហូរដល់ហើយហើយយើងដល់ពេលបាយហើយបាទនេះមហោមហានេះអូតកួនមកនេះខាន់ហ៎យាយយាយមកញូច្រើនណាស់ពីពិសេសចិនណែម្ដងបាទពិសេសចិននៅខាងនោះបន្តទៀតបាទបាទអូតក្រោយតាអូសាមបងបងពេលហ្នឹងកណ្ដាលមកអានេះស្អីគេណាត្រីណាត្រីមកណាមិនធិលទីមិនចឹងច្រើនមិនហូបទេមិនលឹងមិនតាន់ណាតែនេះតែមានបុណ្យណានិយាយរឿងពិតបាទហើយយើងមកដល់កន្លែងសម្រាប់ហើយបាទម៉ារីលុចហូថែលណាបាទចឹងឥឡូវយើងសម្រាប់ហើយថ្ងៃនេះបាទអាចនឹងមានបន្តទៀតបាទ
បាទឥឡូវយើងដល់ម៉ោងសម្រាប់ហើយហើយស្អែកនឹងមានបន្តទៀតខ្ញុំនឹងជួបវីដេអូផ្សេងៗទៅកន្លែងបងប្អូនឃើញណាគុណបងបាន